ទស្សនីយជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតពាក់ព័ន្ធទៅនឹងកីឡាករខ្សែប្រយុទ្ធលីអូណែលមេស៊ីបានជួបបញ្ហារបួសកជើងនិងខកខានជួយក្រុម FC បាសេឡូណាប៉ះក្រុមអ៊ីលបាក្នុងការប្រជែងរក3ពិន្ទុនៅក្នុងលីគកំពូលអេស្ប៉ាញឡាលីកាកីឡាករខ្សែប្រយុទ្ធសញ្ជាតិអាហ្សង់ទីនលីអូណែលមេស៊ីត្រូវសម្រាប់ព្យាបាលរបួសកជើងដោយបានខកខានក្នុងជំនួបស្វែងរក3ពិន្ទុរបស់ក្រុម FC បាសេឡូណាទល់នឹងអ៊ីលបានៃលីគកំពូលអេស្ប៉ាញឡាលីកាប្រចាំសប្តាហ៍ទី15នារាត្រីថ្ងៃទី30ខែធ្នូឆ្នាំ2020នេះបើតាមការចេញផ្សាយដោយ CNA នាថ្ងៃទី8ខែធ្នូនេះបច្ចុប្បន្នកីឡាករខ្សែប្រយុទ្ធមេស៊ីកំពុងតែសម្រាប់ព្យាបាលហើយនឹងអាចវិលត្រឡប់មកវឹកហាត់វិញមុនការប្រកួតទល់នឹងក្រុមវេសការដែលនឹងធ្វើឡើងនាថ្ងៃទី3ខែមករាឆ្នាំ2021នៅពេលដែលរុកគេបានវិលត្រឡប់ទៅទីក្រុងរ៉ូសារីយ៉ូដោយយន្តហោះឯកជនបន្ទាប់ពីសុតបានវិក្រប់ក្នុងជ័យជំនះ 3-0 ទៅលើក្រុមរៀលវ៉ាដាឡូរីតធ្វើឲ្យក្រុមអ្នកមានបុណ្យរកបាន24ពិន្ទុដាច់ឆ្ងាយពីគូប្រជែងយេបាដែលរកបាន15ពិន្ទុបណ្ដោះអាសន្ននៅក្នុងសេចក្តីថ្លែងការណ៍មួយបានលើកឡើងថានេះជាឆ្នាំចុងក្រោយនៃកិច្ចសន្យារបស់មេស៊ីដែលអាចនឹងចាក់ចេញពីទឹកដីខេមនូដោយគ្មានតម្លៃផ្ទេគ្រាដែររដូវកាលនេះមេស៊ីទើបលេងបាន17ប្រកួតក្នុង20កម្មវិធីរបស់ FC បាសេឡូណានិងរកបាន10គ្រាប់